ជំរាបសួរលោកគ្រូខ្ញុំឈ្មោះអៀមសៀននីជាសិស្សថ្នាក់ទី12នៃវិទ្យាល័យអង្គការលើកស្ទួយវិជ្ជាពលរដ្ឋសម្រាប់ថ្ងៃនេះដែរគឺខ្ញុំមកនិយាយអំពីអ្វីដែលជាសមិទ្ធផលនិងសមត្ថភាពចំណេះដឹងដែលខ្ញុំទទួលបានពីលោកគ្រូហៅច័ន្ទរដ្ឋាជាដំបូងសូមអរគុណដល់លោកគ្រូហៅច័ន្ទរដ្ឋាដែលបានផ្ដល់ជាសិភៅដ៏មានតម្លៃដែលសិភៅនោះគឺជាសិភៅភាពជាអ្នកដឹកនាំកំពូលដែលនិយាយអំពីបុគ្គលជោគជ័យទាំង30រូបនៅលើពិភពលោកដែលពួកគាត់ទាំងនោះគឺសិតសឹងតែមុននឹងពួកគាត់ទទួលបានជោគជ័យគឺពួកគាត់សិតសឹងតែជួបនៅការលំបាកជួបនៅការតស៊ូព្យាយាមនិងឧបសគ្គទើបគាត់ពួកគាត់ទទួលបានជោគជ័យអ្វីដែលខ្ញុំទទួលបានពីលោកគ្រូហៅចន្ទរដ្ឋានោះគឺទី1ចំណេះដឹងបានអានសៀវភៅភាពជាអ្នកដឹកនាំនៅពេលដែលខ្ញុំបានអានសៀវភៅភាពជាអ្នកដឹកនាំស្វែងយល់ពីបុគ្គលជោគជ័យទាំង30រូបនៅក្នុងសៀវភៅភាពជាអ្នកដឹកនាំគឺពួកគាត់ពិតជាមានការតស៊ូព្យាយាមខ្លាំងមែនទែនទម្រាំតែពួកគាត់ទទួលបានជោគជ័យជាពិសេសពួកគាត់ជួបនៅការបដិសេធនិងការបរាជ័យជាច្រើនលើកច្រើនសារក៏ពួកគាត់នៅតែបន្តដំណើររបស់ពួកគាត់រហូតទទួលបានជោគជ័យ2បានខ្លាចទៅជាកូនអ្នកដឹកនាំពួកខ្ញុំទាំង10នាក់បានខ្លាចទៅជាកូនអ្នកដឹកនាំហើយពួកខ្ញុំទាំង10នាក់ក៏បានសច្ចាជាមួយនឹងលោកគ្រូហៅច័ន្ទរដ្ឋាថានឹងធ្វើជាមនុស្សល្អហើយមានសមត្ថភាព3រៀនសូត្រពីអ្វីដើម្បីកសាងខ្លួនឲ្យខ្លាចទៅជា leadership ដើម្បីកសាងខ្លួនឲ្យខ្លាចទៅជា leadership ទី1ត្រូវតែខ្លួនទីពឹងខ្លួនធ្វើការងារដែលលំបាកមិនខ្លាចនឿយហត់ពួកខ្ញុំនឹងព្យាយាមទោះបីជាបរាជ័យឬមកជួបឧបសគ្គយ៉ាងណាក៏ពួកខ្ញុំមិនបោះបង់ចោលដែរ2ឧស្សាហ៍ធ្វើការងារមិនខ្លាចនឿយហត់ប្រសិនបើយើងក្រហើយខ្ជិលទៀតកុំថាឡើយមនុស្សសូម្បីតែទេវតាក៏ជួយយើងមិនបានដែរ3ត្រូវចេះសហការសហការពិតជាផ្ដល់សារៈប្រយោជន៍ជាច្រើនប្រៀបដូចជាចង្កឹះមួយបាច់ដែលកាច់មិនបាក់ប្រសិនបើយើងធ្វើការងារដោយគ្មានការសហការជាក្រុមនោះទេវាប្រកាសជាធ្វើបានតែគ្រាន់តែថាការធ្វើតែឯងវាមិនដូចធ្វើជាការងារក្រុមព្រោះវាមានមតិជាច្រើនដែលប្រមូលផ្ដុំគ្នាហើយដូចនេះហើយទើបខ្ញុំអាចនិយាយថាការធ្វើការងារក្រុមប្រៀបដូចជាចង្កឹះមួយបាច់ដែលកាច់មិនបាក់ហើយការងារក្រុមគឺយើងត្រូវតែផ្ដល់ឲ្យដៃគូរបស់យើងច្រើនជាយើងទទួលបានពីពួកគេជាពិសេសនោះគឺមិនបោះបង់ចោលគ្នាហើយអ្នកមានវាសនាបែបណាខ្ញុំក៏មានវាសនាបែបនោះដែរសម្រាប់ចំណេះដឹងនិងសមត្ថភាពរបស់ខ្ញុំវិញគឺ1បានដឹងពីអ្នកដឹកនាំដឹងអំពីនិយមន័យអ្នកដឹកនាំអ្នកដឹកនាំនោះគឺជាអ្នកដឹកនាំមនុស្សដែលសំទោសអ្នកដឹកនាំគឺជាអ្នកនាំមនុស្សពីកន្លែងដែលកំពុងនៅទៅកន្លែងដែលពួកគេទៅបានហើយមានតួនាទីជាអ្នកដោះស្រាយបញ្ហានិងបង្កើតភាពរុងរឿងហើយដើម្បីកសាងខ្លួនឲ្យខ្លាចជាអ្នកដឹកនាំទី1ត្រូវតែធ្វើជាមនុស្សល្អទី2ត្រូវតែមានសមត្ថភាពព្រោះសង្គមបច្ចុប្បន្នគឺពិតជាត្រូវការមនុស្សល្អហើយមានសមត្ថភាពប្រសិនបើយើងជាមនុស្សល្អហើយមានសមត្ថភាពនោះនៅក្នុងសង្គមជាតិមួយនឹងរីកចម្រើនព្រោះមានធនធានមនុស្សដែលល្អនិងមានសមត្ថភាពនៅក្នុងសង្គមជាតិចំពោះអ្នកដឹកនាំមនុស្សឲ្យខ្លាចទៅជាមនុស្សល្អហើយមានសមត្ថភាពនោះគឺទី1ឪពុកម្ដាយនិងទី2គ្រូបង្រៀនសម្រាប់ឪពុកម្ដាយគឺពិតជាមានតួនាទីសំខាន់ណាស់ដែលប្រៀនប្រដៅកូនឲ្យដើរតាមផ្លូវល្អជាពិសេសឲ្យកូនបានទទួលបានការសិក្សានិងធ្វើជាកូនល្អពលរដ្ឋល្អនៅក្នុងសង្គមថែមទៀតផង2គ្រូបង្រៀនគ្រូបង្រៀនគឺប្រៀបដូចជានឹងឪពុកម្ដាយទី2ដែលជួយប្រៀនប្រដៅនិងផ្ដល់ជាចំណេះដឹងជាពិសេសគ្រូបង្រៀនគឺជាគំរូដ៏ល្អមួយដែលធ្វើឲ្យសិស្សត្រាប់តាមមានតួនាទីបង្ហាត់បង្រៀនផ្ដល់ចំណេះដឹងនិងបទពិសោធន៍បង្ហាត់បង្រៀនទាំងឥរិយាបថនិងចរិយាមារយាទជាពិសេសបានផ្ដល់ឲ្យសិស្សខ្លាចទៅជាកូនល្អសិស្សល្អនិងពលរដ្ឋល្អនៅក្នុងសង្គមថែមទៀតផង2ទទួលបាននូវបទពិសោធន៍
ៀនសូត្រពីបុគ្គលជោគជ័យជារៀងរាល់ខែពួកខ្ញុំតែងតែទទួលបាននៅការងារដែលលោកគ្រូបានដាក់ឲ្យដែលតាក់ទងទៅនឹងសិភៅភាពជាអ្នកដឹកនាំគឺពួកខ្ញុំបានស្រាវជ្រាវអំពីកੰលឹះនឹងការតស៊ូរបស់ពួកគាត់ហើយយកមកបង្ហាញជាមួយនឹងលោកគ្រូជាពិសេសបានធ្វើអំពើល្អអ្វីខ្លះក្នុងរយៈពេល1ខែដែលពួកខ្ញុំបានទៅជួបជាមួយនឹងលោកគ្រូរយៈពេលប្រមាណខែកន្លងមកនេះជារៀងរាល់ខែលោកគ្រូបាននិយាយនឹងជជែកអំពីភាពជាអ្នកដឹកនាំលោកគ្រូតែងតែផ្ដល់ជាបទពិសោធន៍និងមេរៀនល្អៗជាពិសេសលោកគ្រូបានជួយកែតម្រូវនៅចំណុចខ្វះខាតរបស់ពួកខ្ញុំហើយលោកគ្រូបានចំណាយពេលដ៏មានតម្លៃរបស់លោកគ្រូមកជួបនិយាយជាមួយនឹងពួកខ្ញុំទាំង10នាក់ថែមទៀតផងនៅពេលដែលពួកខ្ញុំបានបកស្រាយអំពីបុគ្គលជោគជ័យជារៀងរាល់ខែទៅកាន់លោកគ្រូហើយលោកគ្រូតែងតែផ្ដល់មកវិញនៅបទពិសោធន៍ល្អៗជាពិសេសលោកគ្រូបានកែតម្រូវនៅចំណុចខ្វះខាតដែលពួកខ្ញុំបាននិយាយទៅកាន់លោកគ្រូលោកគ្រូតែងតែលើកទឹកចិត្តពួកខ្ញុំឲ្យមានភាពក្លាហានឡើងជាពិសេសនោះគឺលោកគ្រូតែងតែផ្ដល់ជាបទពិសោធន៍ថ្មីៗសម្រាប់ពួកខ្ញុំជារៀងរាល់ខែថែមទៀតផងការដែលពួកខ្ញុំរៀនសូត្រជាមួយលោកគ្រូហ្នឹងគឺពួកខ្ញុំបានទទួលនៅអត្ថប្រយោជន៍ច្រើនមែនទែនប្រសិនជាអត្ថប្រយោជន៍សម្រាប់ថ្ងៃអនាគតនោះគឺទី1ងាយស្រួលស្វែងរកនៅការងារព្រោះនៅពេលដែលខ្ញុំបានរៀនជាមួយនឹងលោកគ្រូបានចែកជាបទពិសោធន៍ជាពិសេសលោកគ្រូបាននិយាយអំពីបុគ្គលជោគជ័យទាំង30រូបនៅក្នុងសិភៅភាពជាអ្នកដឹកនាំព្រោះពួកគាត់ទាំង30រូបនោះគឺមានការតស៊ូព្យាយាមជាពិសេសទោះពួកគាត់ជួបឧបសគ្គការបដិសេធប្រមាណលើកប្រមាណសារក៏ពួកគាត់នៅតែបន្តរហូតទទួលបានជោគជ័យប្រសិនបើខ្ញុំយកគំរូទៅតាមបុគ្គលជោគជ័យទាំង30រូបនោះហើយខ្ញុំចំណាយពេលវេលាទៅកាក់ទៅលើការអានសិភៅភាពជាអ្នកដឹកនាំនោះខ្ញុំនឹងទទួលបានជោគជ័យនិងហ៊ានលះបង់តស៊ូទោះបីជាជួបឧបសគ្គប្រមាណលើកប្រមាណសារក៏មិនបោះបង់ចោលនឹងក្តីសង្ឃឹមប៉ុន្តែផ្ទុយទៅវិញធ្វើឲ្យពួកខ្ញុំកាន់តែព្យាយាមឡើងប្រសិនបើខ្ញុំបានអានសិភៅភាពជាអ្នកដឹកនាំហើយរៀនសូត្រពីពួកគាត់ទាំងនោះហើយលោកគ្រូបាននិយាយទៀតថាប្រសិនបើយើងធ្វើជាមនុស្សកុំខ្វាក់ហើយខ្វិនត្រូវតែឧស្សាហ៍និងព្យាយាមហើយមិនត្រូវខ្ជិលនោះឡើយហើយដើម្បីធ្វើជាមនុស្សល្អយើងត្រូវតែធ្វើអំពើល្អព្រោះអំពើល្អមិនថោករីឯអំពើល្អក៏មិនថ្លៃដែរហើយការជោគជ័យគឺมันអាចទទួលបានតែម្នាក់ឯងនោះទេប្រសិនបើយើងគ្មានការងារក្រុមប្រសិនបើយើងមានការជួសហើយយើងក៏អាចមានឱកាសជួសហើយជំនួសដែលមាននៅក្នុងកម្ពុជាយើងនេះគឺការដណ្ដើមយកមុខមាត់ដើម្បីខ្លាចទៅជាមនុស្សល្អយើងត្រូវសន្សំនៅអំពើល្អជានិច្ចជីវិតរបស់មនុស្សយើងគឺមាន4ចំណុចទី1គឺរស់ទី2គឺរៀនទី3គឺរីករាយនិងទី4នោះគឺភាពរុងរឿងជាចុងក្រោយសូមអរគុណដល់លោកគ្រូហៅច័ន្ទរដ្ឋាដែលបានផ្ដល់ជាសិភៅដ៏មានតម្លៃនិងផ្ដល់ជាពេលវេលាសម្រាប់មកជួបពួកខ្ញុំជារៀងរាល់ខែលោកគ្រូតែងតែផ្ដល់បទពិសោធន៍ល្អៗសម្រាប់ពួកខ្ញុំនិងអរគុណលោកគ្រូម្ដងទៀតដែលបានផ្ដល់ជាថវិកាសម្រាប់ពួកខ្ញុំទាំង10នាក់ជារៀងរាល់ខែលោកគ្រូបានផ្ដល់បទពិសោធន៍ល្អៗជាពិសេសលោកគ្រូមិនត្រឹមតែចែកបទពិសោធន៍ម្ដងខ្ញុំទេប៉ុន្តែលោកគ្រូបានមានគំនិតឲ្យពួកខ្ញុំចែកបទពិសោធន៍ទៅកាន់មិត្តភ័ក្តិ2នាក់ទៀតសូមអរគុណលោកគ្រូសូមឲ្យលោកគ្រូជួបនូវសុខភាពល្អជៀសផុតពីជំងឺ COVID-19 ជាពិសេសចូលរួមការពារនិងថែទាំសុខភាពតាមក្រសួងសុខាភិបាលគឺនោះគឺ3គុំនិង3ការពារសូមអរគុណដល់អ្នកទស្សនាវីដេអូនេះទាំងអស់ដែលចំណាយពេលដ៏មានតម្លៃសម្រាប់ទស្សនាវីដេអូរបស់ខ្ញុំដែលនិយាយអំពីសមិទ្ធផលនិងអ្វីដែលខ្ញុំទទួលបានពីលោកគ្រូហៅច័ន្ទរដ្ឋាជាពិសេសត្រូវតែបង្កើនសមត្ថភាពរបស់យើងទាំងអស់គ្នាយកចិត្តទុកដាក់ទៅលើការអានសិភៅ
មិនចំណាយពេលអត់ប្រយោជន៍ប្រសិនបើយើងជីវិតរបស់មនុស្សយើងប្រសិនបើយើងមិនរៀនទេគឺធ្វើការបើមិនធ្វើការទេគឺរៀនសូមអរគុណ